បេះអញ្ញាតគ្រប់ជ្រុងប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសម្លេងនៅអត្តបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្តបទទី1សម្រាប់បានហើយក្រពើស៊ីមនុស្សក្នុងករណីស៊ីស្ត្រីចំណាំម្នាក់ចុងក្រោយគេឃើញនៅឥណ្ឌូនេស៊ីបាទប្រិមិត្តនេះគេតាក់ទើនឹងករណីហេតុការណ៍ដ៏នឹកស្មានមិនដល់ស្ត្រីវ័យចំណាស់ម្នាក់ត្រូវបានក្រពើបាទស៊ីលេបចូលក្នុងពោះគណៈដែលស្ត្រីចំណាស់ខាងរកឃើញនៅឯប្រទេសឥណ្ឌូនេស៊ីនោះបាទទៀតយើងមកតាមដានលម្អិតបន្ថែមអត្តបទទី2ខាត់ខ្លួនបរោះចំណាស់ម្នាក់ក្រោយបង្ហោះសារគំរាមសម្រាប់លោកដូណាត្រាំបាទប្រិមិត្តបានទស្សនាក្នុងរកថតហើយឃើញថាអតីតប្រធានាធិបតីគឺលោកដូណាត្រាំមិនមែននេះស្រាប់តែមានហេតុការណ៍ដ៏រន្ធត់បាទគឺលោកត្រូវបានគេលោកបាញ់ប្រហារតែយ៉ាងណាលោកសំណាងបាទគ្រាន់តែរួមគ្រោះថ្នាក់បាទតិចតួចតែប៉ុណ្ណោះឥឡូវនេះស្រាប់តែបរិសម្នាក់បាទជាបង្ហោះសារបាទគំរាមសម្រាប់លោកទៅវិញអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅសម្រាប់បានហើយក្រពើស៊ីមនុស្សក្នុងករណីស៊ីស្ត្រីចំណាស់ម្នាក់ចុងក្រោយគេឃើញនៅឥណ្ឌូនេស៊ីប៉ូលីសនិងអ្នកស្រុកបាននិយាយកាលពីថ្ងៃពុធថាមានក្រពើមួយក្បាលបានសម្លាប់ស្ត្រីម្នាក់ដែលកំពុងតែងូតទឹកនៅដងទន្លេមួយភាគខាងកើតនៃប្រទេសឥណ្ឌូនេស៊ីដោយអ្នកភូមិបានរកឃើញផ្នែកខ្លះនៃសពរបស់នាងនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃប្រហោះទី22ខែសីហាឆ្នាំ2024នេះបើយោងតាមការដឹងពីអ្នកស្រុកឲ្យដឹងថាស្ត្រីរងគ្រោះមានឈ្មោះថាហាលីម៉ាអាយុ54ឆ្នាំដែលនាងបានហែលងូតទឹកលេងនៅទន្លេក្នុងភូមិវ៉ាលីនៅលើកោះម៉ាលូគូតែក្រោយមកមិនបានឃើញនាងត្រឡប់មកផ្ទះវិញនោះទេទើបអ្នកស្រុកមានការសង្ស័យនឹងបាននាំគ្នាចំណាយពេលរកនាងតាំងពីថ្ងៃអង្គារតាមក្រញាំរបស់សត្វក្រពើក្រោយមកក៏បានប្រទះឃើញស្បែកជើងនិងបំណែកសាកសពរបស់នាងនៅក្នុងដងទន្លេទើបអ្នកភូមិបានរាយការណ៍ប្រាប់ប៉ូលីសដើម្បីជួយតាមប្រមាញ់សត្វក្រពើនោះប៉ូលីសបាននិយាយថាពេលរកឃើញសត្វក្រពើនោះគេបាននាំគ្នាសម្លាប់និងវះពោះទើបដឹងថាពិតជាស្ត្រីរងគ្រោះពិតប្រាកដមែនដែលក្រពើនោះមានទំហំធំនឹងមានប្រវែងប្រហែល4ម៉ែត្រឯណោះសូមជម្រាបថាប្រទេសឥណ្ឌូនេស៊ីគឺជាជំរករបស់សត្វក្រពើដ៏ច្រើនជាងគេដែលតែងតែវាយប្រហារនិងសម្លាប់មនុស្សជារឿយៗនៅក្នុងមួយឆ្នាំមួយឆ្នាំក្រពើវាយប្រហារនិងស៊ីមនុស្សប្រហែល 1,000 នាក់ទៅហើយកាលពីថ្ងៃទឹកសប្តាហ៍មុនកម្មករជាច្រើនម្នាក់អាយុ63ឆ្នាំត្រូវបានសត្វក្រពើខាំសម្លាប់ចិត្តទន្លេមួយកន្លែងនៅកោះបាងកាក្នុងកោះស៊ូម៉ាត្រាកាលពីឆ្នាំ2018ប្រជាពលរដ្ឋនៅក្នុងតំបន់ប៉ាប៉ូភាគខាងកើតបំផុតរបស់ប្រទេសឥណ្ឌូនេស៊ីបានសម្លាប់សត្វក្រពើចិត300ក្បាលដើម្បីសងសឹកបន្ទាប់ពីសត្វល្មូនកំណាចនេះបានសម្លាប់ប្រជាជនដែលរស់នៅក្នុងតំបន់នោះបាទប្រិមិត្តនេះគឺតាក់ទើនឹងហេតុការណ៍កើតឡើងនៅឯប្រទេសឥណ្ឌូនេស៊ីឃើញថាសម្បូរសត្វក្រពើមែនតើដែលមុជទឹកបាទស្ត្រីម្នាក់ងូតទឹកតាមដងទន្លេត្រូវបានក្រពើចាប់ស៊ីអគ្គប្រិមិត្តសូមបញ្ជាក់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតខាត់ខ្លួនបរិសុទ្ធវ័យចំណាស់ម្នាក់ក្រោយបង្ហោះសារគំរាមសម្លាប់លោកដូណាត្រាំបរិសុទ្ធម្នាក់ឈ្មោះរ៉ូណាលីអាយុ66ឆ្នាំត្រូវបានប៉ូលីសចាប់ខាត់ខ្លួនកាលពីវេលាម៉ោង2កន្លះថ្ងៃទី22ខែសីហាឆ្នាំ2024នៅតំបន់ខូស៊ីភាគអាគ្នេយ៍រដ្ឋអារីโซណាសហរដ្ឋអាមេរិកតាមប៉ូលីសបានដឹងថាការខាត់ខ្លួនបរិសុទ្ធវ័យចំណាស់នេះគឺដោយសារតែលោកបានធ្វើការបង្ហោះសារជាច្រើនលើបណ្ដាញសង្គមគម្រាមសម្លាប់បេក្ខភាពប្រធានាធិបតីលោកដូណាល់ត្រាំក្នុងរយៈពេលប្រមាណសប្តាហ៍មុខនេះបន្ថែមពីនេះលោកស៊ីរ៉ូត
ក៏ត្រូវបានប៉ូលីសប្រកាសចាប់ឃាត់លើករណីជាច្រើនផ្សេងៗទៀតផងដែររួមមានការបើកបរក្នុងស្ថានភាពស្រវឹងនិងករណីបំពានរួចរត់គេចខ្លួននៅ Grantham រដ្ឋ Arizona ជាដើមគូបញ្ជាក់ថាលោក Donald Trump បានធ្វើដំណើរទៅតំបន់ Khoisan កាលពីថ្ងៃទី22ខែសីហាឆ្នាំ2024កន្លងទៅដើម្បីធ្វើទស្សនកិច្ចនៅតំបន់ព្រំដែនអាមេរិក-មេស៊ិករួមទាំងធ្វើការថ្លែងសរណកថានៅទីនោះផងដែរតាមប្រភពមួយបានលើកឡើងថាខាងផ្នែកច្បាប់តាក់ទងជាមួយនឹងក្រុមការងាររបស់លោកដូណាត្រាំជុំវិញប្រតិបត្តិការចាប់ខ្លួនលោកស៊ីរ៉ូតមុនពេលលោកត្រាំទៅដល់អារីសូណាគួររំលឹកផងដែរថាលោកដូណាត្រាំត្រូវបានគេប៉ុនប៉ងធ្វើឃាតកាលពីខែកក្កដាឆ្នាំ2020កន្លងទៅគណៈពេលដែលរូបលោកកំពុងតែធ្វើយុទ្ធនាការនៅរដ្ឋភីស៊ីវ៉ានីរហូតខាងភ្នាក់ងារសម្ងាត់ត្រូវបន្ថែមការប្រុងប្រយ័ត្នបន្ថែមដើម្បីធានាសវត្ថិភាពរបស់លោកបាទប្រិមត្តនេះគេតាក់ទងនឹងបរិមម្នាក់បើជាអត់ការងារធ្វើបាទបង្ខំសារគម្រាមសម្រាប់លោកដូណាត្រាំទីបំផុតត្រូវបានសមត្ថកិច្ចបាទចាប់ខ្លួនហើយអរគុណប្រិមត្តសូមបញ្ចប់នៅអត្តបទទាំងពីរនេះ